ដោយតាប្រជាជនទូទៅរបស់យើងអញ្ចឹងគឺថាពេលនោះខ្ញុំនៅជានារីលីវចាចូលជាកងចល័តអញ្ចឹងគឺពិបាកខ្លាំងណាស់កាលណាសម្រុកខ្លាំងគឺក្រុមចល័តហ្នឹងឯងចាអាយុ18ឆ្នាំកាលដល់អញ្ចឹង
bị bạn khả năng ở đài đơn hàng dây tới sân tham đi scom nơi tao sẽ bài dân chân hình chân nè hai còn mình từng không tha ban đua phong thể cho nó năng ngồi chân hai rồi mình bạn đài việt mình kịch bạc kỳ ca làm bạn cho nó năng về để cái yoga tới về năng cái đăng tha quạt chiếc rù bằng riêng này chân quạt nơi xem bị buộc nhom về để quạt cái yoga tới bật luôn phim năng cứ miên nhẹ để cái rọc an nhom năng kê prap tha kê yo pa tang hai hai kê kapong tae mao sam lau mao krom kru sa dai neu phum ne puok khnyom neu neu phum ba tae da pe chang pe nang khnyom kat tha khnyom nom khnyom kat tha khnyom chit srey tae khnyom pa hai chi kla han khnyom kla han na toch te mie te tae chit khnyom bai chi thom pe chonon nang khnyom kat tha khnyom ot aich neu cham kê yo khnyom tae samlap te chang khnyom nom baon khnyom yeu mien baon 4 neak te bong baon 5 neak tae ba khnyom chi bong srey chi bong hai pe đại pa quật môn nâng khôi nâng quật nâng khôi môn quật bạp nhâm tha bậc khiêm quật tới ở khiêm nâng ở rập rồng trăm bồn tầng ở hai ở khiêm chân nô quật cột đại giang sầm rập trăm bồn bồn nâng chân bằng khiêm miên phi đẹp cạch môn hai bên nâng hai bên chân ở khiêm non bồn đồn khiêm non đồn từng dốc bách lon đồng bòn mùi tiệt khiêm cật thạm bờ tơ cả lại xế đại kê mình coi bờ vọt bờ cù sang nhâm cạnh ai luôn hay bớt sân để tha kê chập bán có snap một nơi có snap một chân dương và thôi sân tới cạnh ai luôn chẳng tại khi mà đột đuổi tới đà đồng bằng sen về nơi khai ná còn nằm kia khi mà bắt đầu bóng nơi bắt đầu bóng cha nó bắt đầu bóng khi mà đột bị bắt đầu bóng nó mở từ khang bờ vắn bên khang nông bờ vắn bà cha đập về khi mà đột đà nâng tới khi mà ai đột ban đời xa kia ắt còn bờ vắn mềm hay bên đôi chân sầm nàng đấy đây kê từ tua lại buộc khi mà rung nơi bà hai miền bảo ôn trong cuộc sống mà chẳng làm bộ mặt này đấy cái nào cứ ban nơi ruột tầng ao mỏng khâu tập ba cha cái nó cứ ban ruột tầng ao mỏng bà ô bà anh chẳng ở con này cứ chăn hay cả nhịp quân bọn này cứ nó cứ tham miền phía lục bay trong tuổi sáu bảy sáu bảy bảy mươi bảy bảy giờ hai mươi bảy đấy đó đậm nặng cả mũi này cứ định bật một mặt dễ hay lư tha ăn sốt quân chết để sang miền cả lui chầm long sang đại giờ chăn mày đấy bà ta từng lại những dòng mình đấy bà cha ở nơi chia cắt bên cả nắng vì miền bắc nhà pi để thuê ở nhóm ạ cha cán phụ nữ cứ tha ở bắc nhà muối cứ kê lui chầm lòng sna đại nâng tam bằng họ tam internet nâng hay kê chợ thọ bằng họ tới miền nam mới tam internet tràn hay bắc nhà tiếp pi nè pe nung cứ tha nè pe đại sna đại nhóm đại nhóm tới xây bị bảy sáu bảy muối vì miền mà rồi chiên sna đại nhóm bà con là hàng bản nạp kia nó quạt bọc bông được tìm muối đành chăng pe đại quạt bọc bông hai ở tới nhóm ban khả năng ở viên chín năm pi pon bảy bị bòn bay bị bòn buồn nưng cứ khiêm chấp là mở xong còn thà ao cầm rái ao xong mà rung đằng ca buồn nưng rồi bên đi chơi đường thay hai mình mới chơi đường để khiêm sao bị chùa ca được buồn thế bị bầm màn nằm buồn nưng thế mình chẳng tới quạt thà quạt màn được bằng hà thà kê đuôi chả lòng chả ơn tạm internet chấm phụ quạt lụa đặt gì hay quạt lụa đặt chấm quạt mình ai nưng ao cầm rái dương lơ bị mà rồi sập hơi để có thọ ở dương nắng thế, cầm rái mà đang mà rồi sập hơi bọc bông đen ca cho ngon, hay đọc bình chứng khi nhóm co sầm rái chật tha, à bờ sông chìm lụt mặn đai chật đai, tay dương không bằng bờ to tay thui tiếp bờ kê đuôi chật lòng ấy chật đau nhìn chứng, hay cầm rái gọt màn từ một tiền chứng co sầm rái chật tập à, là hôm đó là việc đọc cho nào mới, chứng này cứ thử kết cứ dòng mấy tiết sna đai miên mà rồi rương nắng ta từ đọc sna dòng mấy chục mùi nằng công tra môn ខ្ញុំគិតថាសម្រាប់ស្នាដៃខ្ញុំទាំងអស់ហ្នឹងការដែលយើងបកលឲ្យខាងបណ្ណាគេហ្នឹងយើងក៏បានប្រាប់ដែរថាយើងបកលត្រឹមសិទ្ធិរបស់ពុំគាត់លើកទី1ទេបាទហើយទោះជាថាយើងមិនបាននិយាយច្បាស់លាស់ថាប្រហែលឆ្នាំតែខ្ញុំគិតថាខ្ញុំមិនបានបកលសិទ្ធិបញ្ញារបស់ខ្ញុំទៅឲ្យខាងបណ្ណាគេទេបាទគឺខ្ញុំបកលតែសិទ្ធិរបស់ពុំលើកទី1គាត់ហើយខ្ញុំគិតថាមកដល់ពេលឥឡូវនេះវារឿងខ្លះវា15ឆ្នាំបាត់ហើយបើសិនជាគេមានកូនកូនកំមមួយបាត់ហើយដល់អញ្ចឹងខ្ញុំគិតថាខ្ញុំចង់ធ្វើបោះពំលឹកទី2ដើម្បីខ្ញុំរៀបចំអត្តបទនឹងប្រឡំលោកខ្ញុំនឹងឲ្យទៅជាមានគុណភាពល្អជាងមុនចាឲ្យទៅជាលំដាប់ខ្ពស់ជាងមុនអញ្ចឹងខ្ញុំគិតថាខ្ញុំនឹងបោះពំលឹកទី2ដល់ខ្លួនឯងខាងក្រសួងនិយាយទៅដូចថាគាត់ពិបាកណាស់ក្នុងរឿងច្បាប់បង្ការចំណន់ដែលយើងបកគលទៅឲ្យគេបានវាអត់មានច្បាប់ទាំងអស់គ្នាបាទចាអញ្ចឹងដល់អត់មានច្បាប់ទាំងអស់គ្នាអញ្ចឹងមិនដឹងថាអ្នកណាអ្នកណាត្រូវណាខុសទេបើសិនជាអ្នកបោះពុំលើកទី1គេអាចបោះពុំបានយើងជាម្ចាស់ខ្លួនយើងគួរតែអាចបោះពុំបានដែរខាងគាត់ចឹងឲ្យខាងក្រសួងដូចថាគ្រប់បច្ចៈអត់បានត្រង់ថាការនឹងវាអត់មានអ្នកណាមានច្បាប់ទាំងអស់គ្នាអញ្ចឹងហើយវាចំណន់ដែលយើងបោះពុំនោះ10ឆ្នាំមុននោះ
តែខាងបណ្ណាគេក៏គាត់គ្មានច្បាប់ដូចតែគ្នានឹងគាត់ចេះតែបោះទៅក៏អត់មានសុំច្បាប់អីត្រឹមត្រូវអីដូចគ្នាអញ្ចឹងមកដល់ដំណាក់កាលនេះស្អីដែលជាឧបសគ្គធំជាងគេរបស់អ្នកគ្រូក្នុងនាមជាអ្នកនិពន្ធប្រឡងលោកខណៈដែលបច្ចុប្បន្ននេះវាមានបច្ចេកវិទ្យាផងពួកអ្នកគ្រូសរសេរជាសភើកាលនោះល្បីប៉ុន្តែឥឡូវនេះសភើហើយនឹងអ៊ីនធឺណិតអនឡាញនេះគេអានអនឡាញច្រើនជាងតើអ្នកគ្រូអាចនិយាយពីឧបសគ្គកន្លែងនេះតិចបានទេសម្រាប់ខ្ញុំខ្ញុំគិតថាមុនបងខ្ញុំបារម្ភដែរចំពោះបញ្ហាហ្នឹងខ្ញុំគិតថាបើសិនជាខ្ញុំបោះពុំលើកទី2បោះពុំចាប់ផ្ដើមបោះពុំសារថ្មីដល់ខ្លួនឯងមិនលើកទី2ក្នុងរឿងចាប់ពីរឿងថ្មីទៅគឺខ្ញុំរួមសហការជាមួយនឹងក្រុមសិភើជីវិតអញ្ចឹងក៏ខ្ញុំសាកសួរខាងក្រុមសិភើជីវិតដែរខ្ញុំថាតើបើសិនជាយើងបោះពុំទៅហើយគេលួចយើងដូចមុនតដែរពេលនេះយើងចេញទុនខ្លួនឯងអញ្ចឹងវាយើងត្រូវបារម្ភខ្លាំងយើងមិនបកគលគេបោះពុំដូចមុនទេអញ្ចឹងបើសិនជាគេលួចហើយយើងបញ្ហាដែលយើងលក់សភើមិនបានអីទៅយើងនឹងមានបញ្ហាហើយធ្វើឲ្យយើងនឹងបាត់បង់ការបោះចម្រៀនលើកទី2របស់យើងទៀតដោយសារតែគេលួចពេកយើងលក់សភើអត់បានអញ្ចឹងចា៎អញ្ចឹងខ្ញុំបារម្ភណាស់មុននឹងការដែលខ្ញុំចាប់ផ្ដើមធ្វើដល់ខ្លួនឯងហ្នឹងគឺគិតច្រើនប៉ុន្តែដោយសារខ្ញុំគិតថាខ្ញុំមានជំនឿទុកចិត្តតែលើច្បាប់របស់យើងឥឡូវនេះផងហើយដោយសារខាងក្រុមសភើជីវិតហ្នឹងគឺថាកូនកូនសិស្សខ្ញុំទាំងអស់ហ្នឹងគេសុទ្ធតែជាអ្នកដែលយល់ដឹងចាស់ខាងស្អីជំនាញគេឥឡូវនេះហើយព័ត៌មានស្អីផ្សេងៗរបស់គេថាបើចង់លួចដូចមុនមិនអាចទេពួកអីនៅតែយើងដឹងហើយយើងនឹងអាចសាររើបានដូច10ឆ្នាំមុនចេះអ្នកណាលួចអីចេះលួចទៅចាអ្នកគ្រូចង់ជំរុញឲ្យច្បាប់កម្មសិទ្ធិបញ្ញារឿងនឹងហើយនឹងច្បាប់ពាក់ព័ន្ធបាទរឿងលួចចម្លងលួចអីនេះត្រូវឲ្យរដ្ឋាភិបាលជួយពង្រឹងច្បាប់ហ្នឹងមិនយ៉ាងទេណាបាទបាទបាទហើយកន្លងមកអ្នកគ្រូបានទៅជួយសរសេរ script ឲ្យវីដេអូរឿងភាគអីមួយចំនួនដែរក្រោយពីសម្រាប់ពីការសរសេរបន្លំលោកមួយរយៈមិនយ៉ាងបាទជីវិតនៅពេលដែលសរសេរ script ហ្នឹងយ៉ាងមិនដែរបាទបានកម្រៃបានចំណូលអីច្រើនទេបើធៀបជាមួយនឹងសរសេរសភៅបន្លំលោកបាទបាទនិយាយពីខាងយើងសរសេរជាសេណារីយ៉ូភាគហ្នឹងគឺបានកម្រៃច្រើនជាងខាងបន្លំលោកចាប្រហែលជាខ្ញុំគិតថាចំនួនហ្នឹងបើប្រៀបធៀបថាបន្លំលោកហើយនឹងភាគយើងអាចខុសគ្នាឡើងស្ទឹងតែ10ដងណាមួយជា10ឯណោះចាមិនត្រឹមតែតិចតួចទេខុសខ្លាំងហើយដល់ពេលខុសខ្លាំងអញ្ចឹងខ្ញុំគិតថាបើថាចិត្តខ្ញុំខ្ញុំអត់ស្រឡាញ់ទេខាងភីអូវីដេអូភីមិនមែនថាមិនស្រឡាញ់ការសរសេរទេប៉ុន្តែមិនស្រឡាញ់ថាដែលត្រង់យើងសរសេរអីអត់បានសរសេរអស់ពីចិត្តយើងទេភីគឺយើងសរសេរតាមឆ្អឹងដែលខាងផលិតកគាត់បកគលឲ្យបាទអញ្ចឹងដូចថាសម្រាប់អ្នកនិពន្ធវាមានបេះដូងផ្ទាល់ខ្លួនពេលខ្លះរឿងហ្នឹងយើងអត់ស្រឡាញ់សោះដូចជារឿងខ្មោចរឿងអីអញ្ចឹងយើងអត់ចង់សរសេរទេតែយើងត្រូវតែសរសេរដល់ពេលយើងត្រូវសរសេរអញ្ចឹងអត់ស្រឡាញ់អញ្ចឹងដូចថាវាក្នុងចិត្តហ្នឹងវាសរសេរអត់បានពេញលេញដែរប៉ុន្តែបើសិនជាប្រឡំនោះគឺជាក្តីស្រឡាញ់របស់ខ្ញុំហ្មងអញ្ចឹងខ្ញុំសរសេរបានពេញទំហឹងបាទអញ្ចឹងបើនិយាយពីសរសេរសភៅប្រឡំលោកសរសេររឿងប្រឡំលោកលក់បានលុយតិចវាអាចសរសេរ script ដែលមិនពេញចិត្តបានលុយច្រើនអញ្ចឹងសម្រាប់អ្នកគ្រូជ្រើសរើសយកមួយណាដើម្បីជីវិតដើម្បីជីវភាពបាទសម្រាប់ជីវិតខ្ញុំបើសិនជាឲ្យខ្ញុំជ្រើសរើសខ្ញុំអត់ចង់ជ្រើសរើសទេពេលហ្នឹងខ្ញុំគិតថាខ្ញុំនឹងបែងចែកពេលវេលាមួយថ្ងៃខ្ញុំទៅសេរៀងភីបាទមួយថ្ងៃខ្ញុំទៅសេប្រឡំលោកគឺខ្ញុំបែងចែកថាឲ្យដំណើរការទាំងពីរហ្នឹងទៅជាមួយគ្នាចាគឺស្នាដៃមួយសម្រាប់ចិញ្ចឹមជីវិតហើយស្នាដៃមួយគឺជាក្តីស្រឡាញ់របស់ខ្ញុំសម្រាប់ចែកចាយចែកដំណើរទៅទូទាំងប្រិយមិត្តទាំងអស់ដែលគ្រប់គ្រងខ្ញុំកន្លងមកខ្ញុំអត់ចង់បាត់ឈ្មោះទេបាទក៏ប៉ុន្តែដោយសារតែមានបញ្ហាដូចខ្ញុំស្មានចឹងខ្ញុំត្រូវផ្អាកប្រឡំលោកមួយរយៈសិនតែកត្តាអ្វីខ្លះដែលជំរុញឬក៏តាក់ទាញអ្នកគ្រូឲ្យវិលត្រឡប់មកការស្រឡាញ់ប្រឡំលោកដែលជាអាជីពដែលជាក្តីប្រាថ្នារបស់អ្នកគ្រូវិញនិយាយទៅគឺថាកម្លាំងចិត្តដែលធំបំផុតនៅពេលនេះគឺដោយសារតែខ្ញុំបានជួបសិស្សខ្ញុំទាំងអស់ហ្នឹងឯងដែលខាងក្រុមសភៅជីវិតហ្នឹងគឺពេលហ្នឹងសិស្សរបស់ខ្ញុំគេសិតតែមានស្នាដៃគេមានស្នាដៃដែលចេញរៀងៗខ្លួនអញ្ចឹងទៅដូចជាថាខាងកូនថាវិរិគេមាននារីប្របីអញ្ចឹងទៅហើយខាងកូនចាប់មីគេមានវិញ្ញាសាជីវិតទៅហើយសុកចន្ទផលគេមានរឿងសង្សារ4ថ្ងៃអញ្ចឹងពេលដែលគេពួកគេចេញស្នាដៃហ្នឹងគេក៏ប្រាប់ខ្ញុំថាឲ្យខ្ញុំនឹងត្រឡប់មកវិញមកហើយគេគ្រប់គ្រងខ្ញុំក្នុងការបោះពុំហើយនឹងថាភ័យខ្លាចគេលួចចម្លងស្នាដៃនឹងគ្រប់បែបគ្រប់យ៉ាងគេលើពួកគេនឹងជួយចាត់ចែងរៀបចំឲ្យទាំងអស់ហើយអញ្ចឹងខ្ញុំគិតថាខ្ញុំម្នាក់ឯងខ្ញុំអត់ដឹងសពគ្រប់ពេលអញ្ចឹងបើបានកម្លាំងកូនទាំងអស់នឹងគេជួយខ្ញុំក៏សម្រាប់ចិត្តវិលត្រឡប់មកវិញម្ដងតាមពិតទំនុកចិត្តនឹងមិនមែនទាំងស្រុងទេខ្ញុំដឹងថាបើសិនជាគេចង់លួចយើង
ក៏គេនៅតែលួចបានហ្នឹងមិនមែនថាគេលួចបានទេប៉ុន្តែខ្ញុំគ្រាន់តែគិតថាប្រហែលជាវាមិនខ្លាំងខ្លាដូចមុនទេបើសិនថាមុនលួចយើងហ្នឹងក៏ចាព្រោះច្បាប់ឥឡូវខ្ញុំគិតថាយ៉ាងណាក៏មានការទទួលស្គាល់ច្រើនដែរពីរឿងសិទ្ធិបញ្ញាហ្នឹងបាទអំពីការនិពន្ធតែងនិពន្ធវិញយើងឃើញថានៅក្នុងទសវត្ស 70 60 ហ្នឹងយើងឃើញអ្នកនិពន្ធល្បីច្រើនរឿងដូចរឿងការសពូនអីដោយអ្នកនិពន្ធនូហាយគាត់និពន្ធអញ្ចឹងរឿងមួយក៏កឡាប៉ៃលិនអីហ្នឹងគឺល្បីល្បាញណាស់ប៉ុន្តែរបៀបនិពន្ធជំនាន់នោះហើយនឹងបច្ចុប្បន្នដែលអ្នកគ្រូមើលឃើញវាមានលក្ខណៈខុសគ្នាមិនបាទចាបើនិយាយពីប្រៀបធៀបពីជំនាន់អ្នកនិពន្ធយើងត្រៀមច្បងជំនាន់មុននិងព្រឹត្តអរ៉ាយើងជំនាន់មុនពេលនឹងមកក្មេងគេសម័យឥឡូវនេះគឺមានលក្ខណៈខុសគ្នាចាខុសគ្នាដោយថានិយាយទៅវាដូចជាដាច់ដោយឡែកហ្មងខ្ញុំមើលទៅអ្នកជំនាន់មុនចូលចិត្តរៀបរាប់អត្ថបទជារបៀបដូចថាបរិសុទ្ធទី3បាទចាជារបៀបម្លងម្លោចវែងឆ្ងាយមនោសញ្ចេតនាអីបើក្នុងសម័យនេះខ្ញុំឃើញយុវវ័យឥឡូវគេចូលចិត្តនិពន្ធជាបែបបរិសុទ្ធទី1ចាអាចជាចំណូលពីខាងសភៅបរទេសក៏ខ្ញុំមិនដឹងដែរប៉ុន្តែខ្ញុំគ្រាន់គិតថាវាមានដូចថាទេពកសោផ្សេងគ្នាទេចាសម្រាប់អ្នកអានអ្នកគេចូលចិត្តខាងណាក៏គេអានវាមិនដឹងប៉ុន្តែទំនោរចាស់បុរាណទំនោរមនុស្សនៅក្នុងទសវត្ស 60 70 ហ្នឹងគាត់អានបែបផ្សេងអញ្ចឹងណាមានអ្នកគេមើលឃើញរបៀបអ្នកអានបច្ចុប្បន្ននេះគាត់ថាអានបែបផ្សេងចុះបើសិនតែយកសភៅកឡាប៉ៃលិនយកមកអានបច្ចុប្បន្ននិពន្ធអ្នកនិពន្ធបច្ចុប្បន្ននិពន្ធបែបជំនាន់មុនមានអ្នកអានទេមើលតើចាស់ខ្ញុំគិតថាហើយជាអាចថាបើសិនជាយើងចង់ធ្វើជាចំនួនមុនក៏យើងត្រូវតែប្រែคลายចង់និយាយថាអភិវឌ្ឍអភិរិយវាត្រូវតែទៅជាមួយគ្នាតែបើសិនជាយើងយកជាស្នាដៃចំនួនមុននឹងមកទាំងស្រុងតែម្ដងខ្ញុំគិតថាអាចនឹងគ្មានឥឡូវនេះគេមិនពេញនិយមក្នុងការអានរបៀបវិធីសិល្បៈរបៀបហ្នឹងទេបាទអញ្ចឹងវិធីនិពន្ធរបស់អ្នកគ្រូគឺវិធីសម្រាប់ទីផ្សារបច្ចុប្បន្នឬក៏ជាវិធីនិពន្ធដើម្បីបងពេញចិត្តអ្នកគ្រូសិទ្ធិរបស់ខ្ញុំគឺថាខ្ញុំជាមនុស្សម្នាក់ដែលដើរកដាលអញ្ចឹងខ្ញុំមានពេលដែលខ្ញុំចាប់ប្រើនិពន្ធកដាលគឺខ្ញុំយករបស់រៀមច្បងចាសិទ្ធិរបស់រៀមច្បងមកចូលគ្នាជាមួយនឹងរបៀបយុវវ័យសម័យថ្មីអញ្ចឹងខ្ញុំទៅសេជារបៀបកដាលសាច់រឿងខ្ញុំក៏ដោយពាក្យពេចន៍កដាលគឺខ្ញុំមិនប្រើរបៀបបុរាណតែក៏ខ្ញុំមិនប្រើសម័យថ្មីដែលគេជឿនលឿននេះដែរដែលគេប្រើពាក្យពេចន៍ដែលថារបៀបជាយុវវ័យរបស់គេហ្នឹងក៏ខ្ញុំអត់ប្រើដែរគឺខ្ញុំដើរជាមនុស្សកណ្ដាលក្នុងស្នាដៃពេលអ្នកគ្រូនិពន្ធរឿងម្ដងម្ដងអ្នកគ្រូមានវិធីដាក់ចិត្តយ៉ាងដូចម្ដេចបាទយើងអាចចែកចម្លែកបទពិសោធន៍ក្នុងនាមជាអ្នកនិពន្ធម្នាក់ទៅសាធារណជនបានទេបាទចាបានពីពួកអីបើសម្រាប់ខ្ញុំពេលដែលខ្ញុំនិពន្ធរឿងមួយគឺថាអារម្មណ៍ខ្ញុំទាំងស្រុងហ្នឹងគឺដាក់ទៅក្នុងតួនឹងទាំងអស់ហ្មងក្នុងប្រឡោមលោកមួយវាមានតួច្រើនណាចាមានតួកាចមានតួអាយស្រីវាមានតួអាយប្រុសវាមានតួរងអីអញ្ចឹងប៉ុន្តែនៅពេលដែលខ្ញុំចាប់ផ្ដើមសរសេរពីតួអង្គណាមួយគឺខ្ញុំតែងតែដាក់អារម្មណ៍ក្នុងតួមួយហ្នឹងឲ្យប្រកាសថាបើសិនជាពេលនេះខ្ញុំដាក់តួកាចហើយតួស្រីដែលកាចតែខ្ញុំត្រូវធ្វើរបៀបម៉េចតួកាចប្រើសម្ដីរបៀបម៉េចប្រើអារម្មណ៍របៀបម៉េចគឺថាយើងត្រូវតែបញ្ចូលក្នុងអារម្មណ៍យើងក្នុងពេលហ្នឹងបើថាយើងមិនបញ្ចូលទោះជាយើងជាមនុស្សស្លូតក៏ដោយតែយើងត្រូវគិតថាបើមនុស្សកាចគេត្រូវនិយាយថាម៉េចគេធ្វើទឹកមុខយ៉ាងម៉េចហើយដល់ពេលដែលយើងទៅសេគឺហេតុនេះបានស្នាដៃខ្ញុំធ្វើឲ្យអ្នកអានហ្នឹងគេមើលឃើញថាមានរូបភាពរស់រវើកនៅក្នុងការតែងនិពន្ធបាទបាទអ្នកគ្រូអាចផ្ដល់5ចំណុចអីបាននេះនៅក្នុងវិធីតែងនិពន្ធដើម្បីឲ្យខ្លាយជាអ្នកនិពន្ធប្រឡំលោកដល់ល្អម្នាក់ហ្នឹងត្រូវមានលក្ខណៈឯខ្លះត្រូវមានកត្តាឯខ្លះបាទខ្ញុំគិតថាដែលយើងចង់ឲ្យខ្លាយទៅជាអ្នកនិពន្ធម្នាក់ដែលថាមានគ្រប់ជ្រុងជ្រោយឬក៏យើងត្រូវថាធ្វើឲ្យខ្លួនយើងនេះវាមានទេពកោសល្យនឹងការឆ្លាញ់នឹងឲ្យច្បាស់លាស់អ្នកនិពន្ធណាខ្ញុំគិតថាបញ្ហាទី1គឺជាមនុស្សដែលប្រកែចងចាំហើយនឹងប្រកែចាប់អារម្មណ៍អានេះជាចំណុចទី1បាទចាប្រកែចងចាំហើយប្រកែចាប់អារម្មណ៍នឹងអ្វីៗដែលនៅជុំវិញខ្លួនបាទឧបមាថាដោយការពីចំនួនខ្ញុំនៅសាកល្បងក្រៅជ្រៀវដំបងបាទខ្ញុំជួបមិត្តភក្តិខ្ញុំអញ្ចឹងគេថាសំបីតាគេនិយាយរឿងស្អីមួយម៉ាត់កិច្ចការអីក៏ដោយគឺខ្ញុំចងចាំទុកថាអូពេលដែលគេមានវិបត្តិអបមារិមស្នេហាគេមានវិបត្តិអញ្ចឹងគេមករៀបរាប់ប្រាប់អញ្ចឹងខ្ញុំចង់ចាំទុកព្រមថាមនុស្សដែលមានវិបត្តិពេលហ្នឹងគេធ្វើយ៉ាងម៉េចពាក្យសម្ដីគេនិយាយយ៉ាងម៉េចហើយនៅចំណុចហ្នឹងគឺយើងត្រូវចង់ចាំដល់ពេលដែលយើងទៅសេគឺយើងអាចនឹងឃើញរូបភាពអស់ទាំងហ្នឹងចានឹងជាការចង់ចាំរបស់អ្នកនិពន្ធហើយចំណុចទី2ទៀតគឺថាអ្នកនិពន្ធត្រូវមានអារម្មណ៍ស្ងប់គេថាជាមនុស្សដែលមានសមាធិបាទមានសមាធិជាមនុស្សដែលមានសមាធិពីព្រោះអី
ខ្ញុំដឹងសម្រាប់ខ្លួនខ្ញុំផ្ទាល់គឺខ្ញុំមានកលការសមាធិហ្នឹងខ្ពស់នៅពេលដែលខ្ញុំចាប់ដើមនិពន្ធរឿងមិនថានៅខាងក្រៅហ្នឹងមានវិបត្តិអីក្នុងគ្រួសារក៏ដោយមានទុក្ខលំបាកថាឥឡូវយើងថ្ងៃហ្នឹងអត់មានអង្គដាំក៏ដោយគឺខ្ញុំអត់យកអារម្មណ៍នៅមកគិតនៅពេលដែលខ្ញុំធ្វើការទេគឺថាតែពេលណាខ្ញុំចូលទុកទៅសេហើយគឺអ្វីៗជុំវិញខ្លួនខ្ញុំគឺអត់មានប៉ះពាល់អារម្មណ៍ខ្ញុំបានបាទខ្ញុំគិតតែថាពេលនេះខ្ញុំត្រូវធ្វើយ៉ាងម៉េចឲ្យរឿងហ្នឹងទៅសេបានល្អហើយរឿងក្រៅខ្ញុំអត់គិតទេចា៎ហ្នឹងជាចំណុចមួយទៀតហើយចំណុចមួយទៀតនោះគឺខ្ញុំគិតថាជាអ្នកនិពន្ធត្រូវស្គាល់មនុស្សច្រើនណាមនុស្សដែលនៅជុំវិញខ្លួនយើងគឺថាមិនមែនស្គាល់តែអ្នកចេះដឹងយើងត្រូវស្គាល់តាំងពីអ្នកក្រឬក៏អ្នកសុំទានឬក៏អ្នកចូលចិត្តផឹកស៊ីឬក៏អ្នកចូលចិត្តលេងល្បែងគឺថាមនុស្សដែលនៅជុំវិញខ្លួនគឺខ្ញុំតែងតែប្រស័យតាក់ទងជាមួយគេចា៎ដោយថារាប់អានគ្នាដោយថាបើថាស្គាល់អញ្ចឹងមានកិច្ចការអីអញ្ចឹងគឺខ្ញុំតែនិយាយសាកសួរគេតាមបីតាមពិតខ្ញុំចង់ដឹងថាតើជីវិតមនុស្សបែបហ្នឹងគេចូលចិត្តធ្វើអីហើយហេតុអីបានជាគេធ្វើអញ្ចឹងគេខ្លាចទៅជាអ្នកដេញល្បែងឬក៏គេចូលចិត្តផឹកស៊ីហើយចំណុចដែលយើងស្គាល់មនុស្សច្រើននៅពេលដែលយើងនិពន្ធគឺយើងគឺថាតួអង្គនៅក្នុងរឿងយើងហ្នឹងគឺយើងមានបបិស័តគ្រប់គ្រាន់សម្រាប់បង្ហាញតាមមិត្តអាសង្គមខាងក្រៅអ្នកគ្រូចូលចិត្តដើរលេងដើរជប់លៀងឬកម្មវិធីផាទីអីខាងក្រៅដែរទីគេទូទៅអ្នកជាប្រភេទអ្នកនិពន្ធអ្នកគ្រូយ៉ាងម៉េចសម្រាប់ខ្ញុំគឺខ្ញុំអត់ចូលចិត្តទេខ្ញុំអត់ចូលចិត្តការដើរលេងទៅខាងក្រៅអត់ចូលចិត្តដោយថាជាពិធីជប់លៀងអីដោយថាជានិយាយថាមនុស្សអ៊ូអរច្រើនតែបើខ្ញុំប្រស្រ័យតាក់ទងជាមួយមនុស្សទូទៅគឺភាគច្រើនតាក់ទងក្នុងជំនវិញខ្លួនខ្ញុំជីវិតផ្ទះចិត្តខាងចាជីវិតមិត្តភក្តិធម្មតានៅពេលដែលការយើងនៅរៀនឬក៏ពេលដែលយើងធ្វើការរួមគ្នាគឺខ្ញុំតែងតែជួយដឹងទុក្ខរៈគេគ្រប់គ្នាអញ្ចឹងហើយខ្ញុំតែងតែចង់ដឹងពីរឿងរ៉ាវជីវិតគេដើម្បីយកមកធ្វើជាបទពិសោធន៍សម្រាប់ការនិពន្ធតែបើថាឲ្យទៅដើរលេងជាការសប្បាយតែហ្មងអីហ្នឹងគឺអត់ជាប្រសិនគ្រូដើរតួជាជំទាវនៅក្នុងរឿងណាមួយអញ្ចឹងគ្រូអាចដឹងអំពីអរិយាបទចរិតរបស់ជំទាវឬក៏អ្នកធំហ្នឹងយ៉ាងដូចម្ដេចសម្រាប់ដោយថាចរិតជាអ្នកធំខ្ញុំភាគច្រើនខ្ញុំអត់ដែរទៅសេបានប៉ះពាល់ដល់ឋានៈដល់លោកជំទាវអីទេបើខ្ញុំទៅសេខ្ញុំសរសេរអត្ថបទជារបៀបថាជាអ្នកមានរបៀបជាពាណិជ្ជករជាអីធម្មតាអញ្ចឹងណាចាពីព្រោះអីរឿងភាគច្រើនគឺវាបើនិយាយពីប្រឡំលោកគឺវាតាក់ទងនឹងជីវិតធម្មតាខ្ញុំចង់ឲ្យអ្នកអានរបស់ខ្ញុំជាមនុស្សធម្មតាតែគេអានគ្រប់គ្នាមិនសម្រាប់អ្នកចេះដឹងមានកម្រិតខ្ពស់ពេកទេព្រោះអ្នកដែលមានកម្រិតខ្ពស់គេអត់មានពេលវេលាមកអានទេហើយការដែលខ្ញុំចង់បញ្ចូលការអប់រំខ្ញុំគឺសម្រាប់មនុស្សដែលមានចំណេះដឹងសំរម្យល្មមឬក៏ក្នុងវណ្ណៈដាលហ្នឹងហើយចា៎អញ្ចឹងខ្ញុំអត់ដែរដឹងថាបើសិនជាខ្ញុំសេពីចរិតជំទាវគឺខ្ញុំត្រូវតែទៅស្គាល់ចា៎ទៅស្គាល់សិនមុននឹងខ្ញុំទៅសេអញ្ចឹងណាចា៎ខ្ញុំអាចនឹងស្គាល់តាក់តងឬក៏ផ្សាយតាក់តងជាមួយអ្នកណាដែលខ្ញុំគិតថាចំណងបើខ្ញុំទៅសេគឺខ្ញុំនឹងសុំសម្ភារចា៎សម្ភារជាមួយបុគ្គលណាមួយដែលខ្ញុំចាប់អារម្មណ៍ថាអាចនឹងយកមកបញ្ចេញក្នុងរឿងរបស់ខ្ញុំវិញចា៎រឿងភាគច្រើនរឿងប្រឡំលោករបស់អ្នកគ្រូភាគច្រើនគឺជារឿងអង្គុយគិតឬមួយក៏អាស្រ័យដោយរឿងពិតរបស់មនុស្សដែលនៅជុំវិញខ្លួនអ្នកគ្រូចា៎ភាគច្រើនគឺខ្ញុំយកពាក្យកដាលខ្ញុំតែងតែដឹងរឿងពិតរបស់មនុស្សដែលនៅជុំវិញខ្លួនហើយខ្ញុំយកមកច្នៃឲ្យទៅជារឿងប្រឌិតពាក្យកដាលទៀតហើយធ្វើឲ្យរឿងអស់ហ្នឹងជួនកាលវាជាតពភាពក្នុងសង្គមផងហើយក៏វាជាការច្នៃប្រឌិតថែមឲ្យវាលងលោចល្អផងអញ្ចឹងខ្ញុំភាគច្រើនគឺខ្ញុំផ្សេងលាយគ្នាអញ្ចឹងអត់ថាជារឿងប៉ិតសត្វសាតែក៏មិនមែនជារឿងប្រឌិតសត្វសាបាទមករយៈកន្លងមកខ្ញុំឃើញស្នាដៃអ្នកគូបានសហការជាមួយនឹងពុះលេខ3ដោយលោកវ៉ៃសំអាងបាទដោយនិពន្ធរឿងកូនពុះកេងកងអញ្ចឹងជាស្នាដៃអ្នកគ្រូមិនដែរ feedback សម័យឥឡូវនឹងរវាងជាមួយនឹងពុះកេងកងជំនាន់មុនហើយនឹងកូនពុះកេងកងដែរអ្នកគ្រូនិពន្ធនឹងមានភាពខុសគ្នាយ៉ាងម៉េចបើនិយាយពីរឿងពុះកេងកងខ្ញុំសហការជាមួយនឹងលោកវ៉ៃសំអាងហ្នឹងគឺក្នុងសម័យរឿងភាគនេះគឺខ្ញុំអត់បានសហការជាមួយគាត់ទេស្នាដៃដែលខ្ញុំធ្វើជាមួយគាត់គឺជារឿងដុំរឿងដុំកាលនោះដាក់ថាកូនពុះកេងកងដែរតែជារឿងដុំទេចាហើយវាយូរហើយប្រហែលជាមិនដឹងជាប្រមាណឆ្នាំទេខ្ញុំមិនចង់ផ្លេចទេតែបើរឿងដែលគេចេញនៅប៉ុស្តិ៍ទូទៅសម័យឡើយនេះគឺជាអ្នកនិពន្ធផ្សេងទេតែលោកវ៉ៃចំអងគាត់ដឹកដឹកនាំដែរតែបើនិយាយពីថាសម្រាប់ខ្ញុំពេលដែលខ្ញុំទៅសេខ្ញុំអត់តន់បានឃើញរឿងភាគសម័យនេះហ្នឹងមើលអត់តន់បានមានពេលមើលឡើយទេប៉ុន្តែខ្ញុំគិតថាបង្ការពីយើងធ្វើរឿងម្ដងចប់ហ្នឹងយើងផ្អែកទៅលើគោលការណ៍រឿងប្រជុំរឿងប្រេងយើងច្រើន
dương ấp sơ cả lại ấp sơ khai thế chẳng không cần thay viên nơi xa trong tri chi được biết bồ ran đường bồ ran dương bị muốn tràn tại đó bây giờ với sân chơi dương bài từ chụp pa về như chẳng thấy dương cả lại tràn bây chẳng được khuyên thay vì chẳng phải bắt ở thật sự hiệp đã chắc mấy anh mình sử dụng bắt đầu một tiết cái thay chẳng sử dụng số này cụ thà thông đá này cụ tay cái đường mũi mũi tay là biên bằng cọc xa này khả năng nâng đầm bay ở rung xa ở rung mũi này khả năng nâng mũi được pí còn bên đây này cụ mình sử dụng cái xa này cụ trong bằng hai nâng kia từ tua ban này tế mà kia chắp vô khâm xa này xây đường ban này tế mà rồi ấy đôi xa bên mình cả trả lời tọp khả năng nâng bờ sân chia ca pi chấm nón để nhom bọc bông núng dương ở toàn miền ở trái chia tầm đầu đôi sập ngày nấy tay cái dương miền tu được sạp chấm nón nâng miền tu được sạp bé đại cái an hai cái tha pi chia ran cái tay ta call mà bị chạy phạm dương người tha nhẹ kha tha bé đại an dương lần hai thua cái kịch tha và sân chật sai cái tha cái chẳng riêng cái không prang riêng cái chẳng thua tay chỉ côn là o cái thua bụng lại cái bạ chết cha hai còn miền nhẹ kha cái gì tha và sân pi nhẹ đại vây cái đa chẳng nhẹ miền kêu xa cọt cả kho tha côn đại đường ấp rung ở cọt khơi tha tua sợi tre thua ta chật đặc giang mây sầm rạp kêu xa tre chật ngôn tre chật ăn công bậc căn công họ tịch tuổi ở trong công thang cây tay tại khảo tẹt tàu màu bạc trên đây hay trong khi ông cơ tha ở xa nó cứ ai bắt đầu bàn hái cọ bàn từ tua phò lò đầu đà miền này đại kê trong cây prai từ tam xa rồi bây giờ bà khi mà rừng sầm mai muốn để gì rừng cà sấu này khi tu sơn này ha tu ăn pro sợi bồn thuyền đường vị từ vị nó cứ sơn lành khi khang mà chẳng này cũng nát cơ tha sợi kim ai nó cứ là phải đốt đại chúng mùi nông sang xa từ mùi nông ở trong bảy bạn từ nào để vấn đề sơn mai lấy miền ca ở vùng ở miền ca lệ lệ khi vinh quân chỉ miền bờ hàng xa ai không cứu xa vậy nên là miền đại ngàn khó khăn vậy mà ta cứ vô trong mạnh mà trong này đang cố sung công pi sinh khi cha sung công pi sinh khi khiêm cơ tha ca pi sung công dương sơn mai muốn nó cứ phía trán cứ tha cứ trai tạo áp rộng sập trai cha ai smart tầm vui nồng ai cha mình ai plan bắt đầu tê hai cái nhóm chia mình luôn sau mai bồ đàn nhưng chẳng khi ông cất tha ca để ca áp rộng ai mình được sợi cầm ai plan bắt đầu cầm ai cài prai nấng cứ chỉ riêng chậm lại ó sầm rập sập trai cha còn tái đọc pe cho khung sau mai ní khi ông cất tha có miền hai phò mình bên tha dướng chơi từ cất chân ai mình được sợi nấng smart mui nồng mui được pe đai mình được pro miền ca smart trong ចាំខ្ញុំគិតថាអាចជាក្នុងសម័យយើងនេះគួរតែចូលដល់ថាស្មារតីហើយចារវាងស្ត្រីនិងបុរសប៉ុន្តែយើងក្នុងការអប់រំក្នុងប្រឡំលោកខ្ញុំក៏ខ្ញុំមិនតម្រូវឲ្យមនុស្សស្រីនឹងគិតថាធ្វើជាជើងក្រោយខ្ញុំចង់ឲ្យមនុស្សស្រីធ្វើជាជើងក្រោយមិនមែនជើងក្រោយរឿងអីទេគឺជើងក្រោយនៃការសម្រេចចិត្តបើឧបមាថាយើងកំធ្វើជាមនុស្សដែលសាវាមុនឬក៏ក្បត់ចិត្តមុនឬក៏បោះបង់ជីវិតគ្រួសារនឹងមុនយើងសុខចិត្តឲ្យមនុស្សប្រុសគេខុសចុះឲ្យគេខុសទៅហើយអបមាថាឥឡូវហ្នឹងយើងមិនអាចទទួលបានទេគេប្រើអំពើហិង្សាឬក៏អីយ៉ាងម៉េចអញ្ចឹងក៏ចាំឲ្យថាឲ្យអស់ចិត្តថាយើងតស៊ូអស់អស់ហើយដល់ផ្លូវទាល់បំផុតហើយយើងត្រូវតែរើបម្រាស់ដែរថាអាចនឹងលែងលះគ្នាឬយ៉ាងម៉េចមិនអាចខ្ញុំមិនចង់ឲ្យថាយើងធ្វើជាសារមួយឲ្យមនុស្សស្រីត្រូវតែទ្រាំពិបាកវេទនាហ្នឹងមួយជីវិតទេចាតែមុននឹងរើបម្រាស់ក៏ឲ្យដល់កលៈទេសៈនឹងពេលវេលាមួយដែលសំគាល់ថាយើងអត់ធ្មត់ដល់ទីបំផុតហើយមិនមិនបានអ្នកគ្រូគិតថាអញ្ចឹងដោយសារតែឥឡូវខាងអង្គការសហជីវជាតិឬក៏ដូចជាអង្គសហគមន៍សហគមន៍អន្តរជាតិលើកទឹកចិត្តស្ត្រីឲ្យមានការឆាប់ឬបម្រាស់កុំឲ្យនៅទ្រាំទ្រែងយូរក្រែងលោកលោកមានគ្រោះថ្នាក់អីអញ្ចឹងណាបាទនេះជា concept ថ្មីនៅក្នុងសង្គមយើងបាទចាខ្ញុំគិតថា concept ថ្មីគោលការណ៍គេនិយាយអញ្ចឹងហើយតែសំខាន់ការសម្រេចចិត្តនៅលើរូបយើងជាសម័យខ្លួនផ្ទាល់ទេសម្រាប់ស្ត្រីគ្រប់រូបដែលបានជួបប្រទះនឹងវិបត្តិទាំងអស់ហ្នឹងខ្ញុំគិតថាខ្លួនយើងយើងដឹងច្បាស់ថាតើយើងគួរទ្រាំដល់កម្រិតណាមិនមែនយើងទ្រាំយូរតតពេលថាយើងទទួលការពិបាកនឹងរហូតដល់ថាអំពើហិង្សារហូតដល់ប៉ះពាល់ដល់ជីវិតឬដល់ស្អីទេតែមុននឹងយើងរើបម្រាស់ឬក៏មុននឹងយើងគិតថានឹងចែកផ្លូវគ្នាឬក៏យើងមិនអត់ធ្មត់តទៅទៀតអាហ្នឹងលុះត្រាតែយើងនឹងយើងមើលថាកលៈទេសៈនឹងយើងបានតស៊ូនឹងរួចហើយតែមើលទៅទៅមិនរួចទេតែយើងនឹងចាប់ដើមរើបម្រាស់ហើយមិនមែននៅចាំដល់ថាដល់ពេលដែលថារើបម្រាស់លេងរួចហើយអស់ពេលនឹងរើបម្រាស់ហើយបានយើងបានរើបម្រាស់ចាបានរើបម្រាស់ទេថាទុកឱកាសល្មមល្មមថាអាចរើបម្រាស់បានក៏រើបម្រាស់គឺរើបម្រាស់តាមផ្លូវច្បាប់អីចឹងគេចាយើងខ្លាំងខ្លាញ់ខ្លួនយើងយើងដឹងប្រួយយើងជាអ្នកទទួលបាទចាចុះអ្នកគ្រូចង់អប់រំមនុស្សប្រុសវិញយ៉ាងម៉េចក្នុងសម័យនេះបើសិនជាសេបឡំលោកអប់រំអូបឡំលោកខ្ញុំទំអស់ខ្ញុំតែអប់រំអត់មានប្រុសមានការស្មោះត្រង់ចាសទោះជាខ្ញុំដឹងថាការស្មោះត្រង់នឹងគេអាចទទួលយកបានកម្រិតណាឬមិនបានកម្រិតណាខ្ញុំមិនដឹងទេព្រោះចិត្តមនុស្ស
ចាខ្ញុំចង់និយាយថាចិត្តមនុស្សគឺមានចិត្តរៀងៗខ្លួនយើងអត់អាចតម្រូវអ្នកណាឲ្យគេធ្វើតាមយើងបានទេប៉ុន្តែយើងគ្រាន់តែរដ្ឋាយើងបង្កើតជាសានឹងយើងផ្ដល់សានឹងដើម្បីយ៉ាងហោចណាស់ក៏សម្រាប់ភិជ្ជរានបរោះដែលមានការចេះដឹងឬក៏គាត់អាចខ្ញុំសម្គាល់មើលថាមានចាមានប្រិមិត្តក្នុងខ្ញុំខ្លះក៏ជាមនុស្សប្រុសដែរមិនមែនតែស្រីសុទ្ធសាទេអញ្ចឹងក៏ជាប្រុសដែលថិតក្នុងយុវវ័យដូចគ្នា ប្រការណាគាត់ចេះអានរឿងគាត់ប្រកាសជាយល់ពីអត្ថន័យហ្នឹងហើយហើយខ្ញុំជឿថាទោះជាយើងអាចមិនអាចអូសទាញគេបានច្រើនតែខ្ញុំជឿថានឹងបានខ្លះសម្រាប់ដែលថាមនុស្សប្រុសគួរតែធ្វើយ៉ាងម៉េចមនុស្សប្រុសអាចថាសាវ៉ាឬក៏ប្រែប្រួលឬមិនស្មោះត្រង់អីក្នុងពេលដែលក្នុងវ័យទំនេរបស់គាត់ចុះតែដល់ពេលដែលចាប់ផ្ដើមមានគ្រួសារហើយគាត់គួរតែគិតផ្សេងគឺថាសារដែលខ្ញុំបញ្ចូលក្នុងប្រហោងនោះគឺអញ្ចឹងកាលណាមានគ្រួ
ៅជាយុវវ័យបាទចាអញ្ចឹងយើងអប់រំអាពេលហ្នឹងថាបើពេលដែលក្រោយពេលរៀបការគឺសូមឲ្យគាត់រក្សាភាពស្មោះត្រង់នឹងឲ្យបានតែបើគាត់មិនអាចធ្វើតាមបានដោយទូឯប្រុសក្នុងរឿងយើងទេអាហ្នឹងយើងក៏មិនដឹងធ្វើមិនដែរបាទសង្គមបច្ចុប្បន្ននេះគឺថាជាទូទៅនិយមភាពមានបានការឲ្យតម្លៃលើភាពមានបានជាងបាទតើនៅក្នុងក្រុមរូបពីមុនតែងតែអប់រំមនុស្សថាកុំឲ្យមានការរើសអើងអ្នកមាននិងអ្នកក្រអញ្ចឹងប៉ុន្តែរឿងអស់ហ្នឹងវានៅបន្តភ្ជាប់រហូតដល់រាល់ថ្ងៃហ្នឹងអញ្ចឹងណាបាទការរើសអើងតែនៅបន្តមានអ្នកមាននិងអ្នកក្រហ្នឹងបាទប៉ុន្តែយើងអាចអប់រំសង្គមឬអប់រំយុវវ័យយ៉ាងម៉េចកុំឲ្យមើលឃើញប្រមាថគេថាឲ្យតែមានហើយប្រមាថទៅលើអ្នកក្រណាបាទបាទតែយើងអាចផ្ញើសារយ៉ាងហ្នឹងដល់លាវិញម៉េចបាទភាគច្រើនឬខ្ញុំទាំងអស់គឺផ្ញើសារហ្នឹងក៏ជាចំណុចសំខាន់ដែលខ្ញុំតែងតែផ្ញើគ្រប់ប្រឡងលោកគ្រប់ស្នាដៃរបស់ខ្ញុំរវាងអ្នកមាននិងអ្នកក្រអាចថាខ្ញុំយល់ពីទស្សនៈហ្នឹងខ្លាំងដោយសារខ្ញុំជាអ្នកក្រខ្ញុំធ្លាប់មានជីវិតជាអ្នកក្រអញ្ចឹងខ្ញុំដឹងថាអ្នកក្រជួបការលំបាកយ៉ាងម៉េចហើយអាការរើសរើងរវាងអ្នកមាននិងអ្នកក្រហ្នឹងគឺវាតែងតែជួបប្រទះមិនថាសង្គមណាមិនថាជំនាន់ណាទេសូម្បីតែជំនាន់យើងពីមុនហ្នឹងមិនបាច់ថាឥឡូវទេអីស្អីទំនើបគ្រប់បែបយ៉ាងសម្ភារៈនិយមអីគ្រប់បែបយ៉ាងទេជំនាន់យើងមុនក៏អត់មានជារឿងវណ្ណៈនឹងបានដែរសូម្បីតែជំនាន់ដូចថាវិធីបុណ្យធឿនអីក៏ដែរចាក៏នៅតែមានហើយអានេះជាទ្រឹស្ដីមួយជាកំណត់មួយនៅក្នុងការបែងចែករវាងអ្នកមានក្រគឺយើងមិនអាចផ្លាស់ប្ដូរទេខ្ញុំជឿថាផ្លាស់ប្ដូរមិនងាយបានតែយើងគ្រាន់តែបានជួយខ្លះបើថាយើងគ្រាន់តែជួយបញ្យលខ្លះៗហើយខ្ញុំមិនដឹងថាវាបានដល់កម្រិតណាឬចំណុចណាទេតែក្នុងរឿងនីមួយៗគឺខ្ញុំប្រកបថាភាគច្រើនខ្ញុំឲ្យទូស្រីជាអ្នកក្របាទចាហើយខ្ញុំឲ្យទូប្រុសជាអ្នកមានព្រោះខ្ញុំចង់បែងចែកវណ្ណៈពីរនឹងឲ្យឃើញថាទីបំផុតទូឲ្យខ្ញុំនៅតែមិនជ្រើសរើសស្រីអ្នកមានដូចគ្នាទេពីព្រោះអីស្រីអ្នកមានកូនអ្នកមានជួនណាគេអត់មានអាចរិយាជាស្ត្រីមេផ្ទះនឹងដូចជាស្រីអ្នកក្រដែលធ្លាប់ឆ្លងកាត់ការពិបាកវេទនាមកស្គាល់គ្រប់បែបយ៉ាងការអត់ធ្មត់គ្រប់បែបយ៉ាងក្នុងសង្គមគ្រួសារអីក៏ដោយហ្នឹងគឺអ្នកក្រគេទម្លាប់ខ្លួនចិត្តបានច្រើនជាងអញ្ចឹងខ្ញុំបង្ហាញត្រឹមតែប៉ុណ្្នឹងទេហើយឲ្យអ្នកដែលមានលុយហ្នឹងគិតថាបើសិនជាជ្រើសរើសគូជីវិតឬក៏ទុកដាក់កូនចៅតែជ្រើសរើសយកក្នុងវណ្ណៈអ្នកក្រឬអ្នកមានដូចគ្នាតែប៉ុណ្្នឹងបាទឥឡូវហ្នឹងអ្នកគ្រូកាន់តែមានវ័យចាស់ទៅហើយហើយកម្លាំងក៏ខ្សោយជាងមុនមិនដឹងថាតើអ្នកគ្រូបន្តការសរសេរនឹងទៀតបានដល់ប៉ុណ្ណាទៀតមែនឬមួយក៏ត្រូវដូរមុខរបរអីផ្សេងឬមួយក៏កាន់ភ្ជាប់នៅវិជ្ជាជីវៈមួយនេះរហូតដល់ពីណាចង់ឈប់បាទបើនិយាយពីរឿងការសរសេរពីរឿងជីវិតជាអ្នកពន្ធរបស់ខ្ញុំនេះគឺថាខ្ញុំជឿជាក់ចំពោះខ្លួនឯងហើយនឹងមានកម្លាំងចិត្តខ្លាំងក្លាពីព្រោះអីខ្ញុំគិតថាខ្ញុំស្រឡាញ់នោះមិនមែនជាស្រឡាញ់ល្មមគឺស្រឡាញ់ខ្លាំងព្រោះខ្ញុំស្រឡាញ់ការពន្ធតាំងពី9ឆ្នាំនោះអញ្ចឹងខ្ញុំមិនដែលមានកម្រិតថាខ្ញុំនឹងផ្លាស់ប្ដូរចាក្តីស្រឡាញ់ក្តីសុបិនរបស់ខ្ញុំមួយនឹងទេអញ្ចឹងខ្ញុំគិតថាមិនថាខ្ញុំវ័យណាក៏ដោយខ្ញុំនៅតែមានបេះដូងមួយដែលមិនរុញរាទេហើយពុះពីជានិច្ចមកខ្ញុំគិតថាខ្ញុំនឹងមានកម្លាំងទៅសេប្រហែលជាបើឥឡូវនេះបើប្រឡងលោកខ្ញុំកំពុងតែចាប់ផ្ដើមបោះពុំដល់ខ្លួនឯងអញ្ចឹងខ្ញុំគិតថាប្រហែលជាខ្ញុំអាចទៅសេដល់ចិត្តជាងដែរឲ្យតែខ្ញុំនៅកាន់បិចនៅកាន់បិចបានបាទសេរហូតដល់កាន់បិចលែងកើតចាតើតែលែងកើតដល់នឹងខ្ញុំបោះបង់